សន្និតិជោហ៊ុនសែនបានបញ្ជាក់ថាកិច្ចប្រជុំកំពូលអាស៊ានទទួលបាននូវលទ្ធផលល្អយ៉ាងត្រចះត្រចង់ដោយប្រទេសទាំងអស់ប្តេជ្ញានឹងជំរុញនូវកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មវិនិយោគនិងសន្តិសុខក្នុងតំបន់បន្ទាប់ពីបញ្ចប់កិច្ចប្រជុំកំពូលអាស៊ានលើកទី32នៅប្រទេសសិង្ហបុរីនិងកំពុងដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាធ្វើដំណើរត្រឡប់ពីទីក្រុងសិង្ហបុរីឆ្ពោះមកកាន់រាជធានីភ្នំពេញវិញសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាកិច្ចប្រជុំកំពូលអាស៊ានលើកនេះទទួលបានលទ្ធផលល្អត្រចះត្រចង់សម្តេចតេជោហ៊ុនសែនបានលើកឡើងថាកិច្ចប្រជុំនោះប្រទេសទាំងអស់បានប្តេជ្ញាពង្រឹងនិងជំរុញនូវសហប្រតិបត្តិការពាណិជ្ជកម្មវិនិយោគពង្រឹងនូវសន្តិសុខក្នុងតំបន់ព្រមទាំងបង្កើតបណ្ដាញទីក្រុងវៃឆ្លាតនៅក្នុងប្រទេសអាស៊ានដែលកម្ពុជាអាចចាប់ផ្ដើមពីទីក្រុងភ្នំពេញបាត់ដំបងនិងសៀមរាបស្របពេលដែលដំណើរការសមាហរណកម្មអាស៊ានជាមួយគ្នានេះសម្តេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ទៀតថាកម្ពុជាក៏ត្រូវជំរុញការបណ្ដុះបណ្ដាលនៅធនធានមនុស្សឲ្យមានសមត្ថភាពគ្រប់គ្រាន់កាន់តែច្រើនដើម្បីទទួលការងារនៅក្នុងក្របខ័ណ្ឌអាស៊ានដែលនាំមកនូវអត្ថប្រយោជន៍ជាច្រើនដល់ប្រទេសជាតិទាំងមូលសមជម្រាបថាកាលពីព្រឹកថ្ងៃទី27ខែមេសាសម្តេចតេជោហ៊ុនសែនបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាទៅចូលរួមក្នុងកិច្ចប្រជុំអាស៊ានលើកទី32នៅប្រទេសសិង្ហបុរីរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28ខែមេសាឆ្នាំ2018សម្តេចនឹងទៅដល់រាជធានីភ្នំពេញនៅរសៀលថ្ងៃនេះឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ